សំណៃពិតរបស់ពូទៅកង់ឡានឱបអូនៗក្មួយៗដែលមានលុយសម្រាប់ជួលរថយន្តដើរលេងកំសាន្តទាំងឡាយអើយមេត្តាជួយឲ្យតម្លៃអ្នករត់ឡានផងសូមកំអាងមានលុយជួលធ្វើអ្វីដោយគ្មានការពិចារណាអ្វីបន្តិចសោះបងប្អូនសត្វតែជាគ្រួសារនិងជាបុគ្គលិកធនធានគីមីក្រូហិរញ្ញវត្ថុដែលមានចរិតលក្ខណៈស្លូតបូតសុភាពរាបសារស្លៀកពាក់ស្អាតបាត់និងជាថ្នាក់ដឹកនាំដ៏ល្អមួយតែជីឡានវិញដោយឃើញ ស្រាប់អូនគូពិចារណាមើលតើប្អូនក្មួយៗមានរថយន្តផ្ទាល់ខ្លួនក៏ស្រស់ស្អាតមួយបើគេធ្វើដាក់អញ្ចឹងតើមានអារម្មណ៍យ៉ាងណាដែរមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃ គឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍